សត្វកំភេមញាតញោមនេះគឺជាសត្វកំភេមត្រូវលេងកាក់គ្រូបីហ្នឹងអត់ដល់សត្វកំភេមភីនៅក្នុងព្រៃមាននោះនេះចេះខំទេសត្វនេះធម្មតាណាវាស៊ីស្លឹកឈើខ្ចីខ្ចីវាអាហារស៊ីស្លឹកឈើជាអាហារទៅធម្មនេះដាក់ជ្រូងนี่ญาติโยมนี่